ស្រក់ទឹកភ្នែកតាមហើយម្ដាយសម្រក់ទឹកភ្នែកបន្ទាប់ពីកូនអាយុ3ខួបមានវិជ្ជមានវីរុសកូវីដ19ខណៈដែលគ្រួសាររបស់គាត់មានអ្នកទុករហូតដល់ទៅរាជធានីភ្នំពេញប្រិយមិត្តជាច្រើនបានជម្រាបរួចមកហើយថាស្ថានភាពនៃការឆ្លងរីករាលដាលនៃជំងឺកូវីដ19នៅក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនៅតែបន្តកើតឡើងជាលំដាប់ពីមួយថ្ងៃទៅមួយថ្ងៃហើយរដ្ឋាភិបាលក៏បានបន្តបិទគប់រាជធានីភ្នំពេញនិងក្រុងតាខ្មៅនេះដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺកូវីដ19ដែលកំពុងមានការកើនឡើងជាខ្លាំងសម្រាប់ថ្ងៃ5បាទថ្ងៃទី6ខែមីនាឆ្នាំ2021នេះរដ្ឋាភិបាលសម្រេចបញ្ចប់ការបិទគប់រាជធានីភ្នំពេញនិងក្រុងតាខ្មៅហើយបន្តតាមដានសេចក្តីណែនាំបាទថ្មីនៅតាមតំបន់លឿងលឿងទុំនិងតំបន់ក្រហមផងដែរជាក់ស្ដែងកាលពីយប់ថ្ងៃទី4ខែមីនាឆ្នាំ2021នេះក្រុមគ្រូពេទ្យធីតាក្រុមគ្រូពេទ្យសមាជិកយុវជនសម្ដេចតេជោបានបង្ហាញឲ្យឃើញពីសកម្មភាពអ្នកម្ដាយមួយរូបពកូនតូចដែលមានអាយុទើបតែ3ខួបទៅធ្វើតេស្តរកមេរោគកូវីដ19នៅកន្លែងយកសម្ណាដោយរំពឹងបែបបន់ឲ្យឆ្លងផុតនៅមេរោគដ៏កាចសាហាវមួយនេះកុំឲ្យឆ្លងមកលើក្រុមគ្រួសាររបស់ខ្លួនផងដែរប៉ុន្តែជាអកុសលក្រោយធ្វើតេស្តរួចរាល់ស្រាប់តែលទ្ធផលចេញមកគ្រួសារស្ត្រីខាងលើមានវិជ្ជមានកូវីដ19 4នាក់ហើយក៏ត្រូវបើកឡានសមួយចូលយកគ្រួសារស្ត្រីខាងលើទាំងកណ្ដាលអាត្រៀតនៅចំណុចភូមិដំណាក់ធំ3សង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញដើម្បីយកទៅសម្រាប់ព្យាបាលឲ្យទាន់ពេលវេលាផងដែរអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបានមេរោគកូវីដ19ឆ្លងមិនគិតពីអាយុពណ៌សម្បុរភេទវ័យនោះទេណាប្រិយមិត្តឲ្យតែប្រហែសគឺឆ្លងទាំងអស់ប្រិយមិត្តណាឆ្លងទាំងអស់ប្រិយមិត្តអញ្ចឹងបានជាអេដមីនស្តង់ដារលើកហើយលើកទៀតថាសូមចូលរួមបាការពារឲ្យបានខ្ជាប់ខ្ជួនតាមអនុសាសន៍ប្រមុខថ្នាក់ដឹកនាំក៏ដូចជាវិធានការរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជា3កុំ3ការពារការរក្សាគម្លាតយ៉ាងចាំបាច់យ៉ាងហោចណាស់ក៏1ម៉ែត្រកន្លះពីគ្នាដែរបាទ1ម៉ែត្រកន្លះពីគ្នាដែរតែកាលណាយើងប្រហែសប្រិយមិត្តគឺត្រូវតែឆ្លងបាទកូវីដ19ណាឲ្យតែយើងនៅក្បែរអ្នកមានវិជ្ជមានច្បាស់ណាស់ណាតើកាលណាយើងប្រហែសបាទការហូបចុកជាមួយគ្នាបាទការប្រស្រ័យតាក់ទងគ្នាអីហ្នឹងបាទគឺច្បាស់ណាស់ប្រិមិត្តនឹងឆ្លងប្រិមិត្តអញ្ចឹងហើយបានជានៅលើពិភពលោកគេមានវិធានការបាទទប់ស្កាត់រៀងរៀងខ្លួនគឺมันអាចធ្វើវេះប្រហែសបានទេបាទដោយសារកូវីដ19គឺបាទឆ្លងច្រើនមែនតើបើយើងងាកទៅមើលពីបាទប្រទេសឥណ្ឌាវិញបាទមួយថ្ងៃឆ្លងជាង300,000នាក់ប្រិមិត្តបាទជាចំនួនដ៏ច្រើនមែនតើមួយថ្ងៃ300,000ជាងប្រិមិត្តបាទឆ្លងតា2ថ្ងៃ3ថ្ងៃលៀនបាទគឺឆ្លងខ្លាំងមែនតើហើយឥឡូវនេះឮថាបាទទទួលបានដំណឹងថាមេរោគបំលែងថ្មីហ្នឹងគឺផ្ទុះនៅវៀតណាមប្រិមិត្តបាទឆ្លងពីឥណ្ឌាមកវៀតណាមហើយទើបតែប៉ុនបាទគេហៅថាគម្រប់ខូបប៉ុនបងរូបបងរួមជាតិរួចរាល់ហើយថ្មីថ្មីបាទមនុស្សចូលរួមរាប់ម៉ឺនអ្នកនៅប្រទេសវៀតណាមអញ្ចឹងសោកនាដកម្មអាចនឹងកើតឡើងគ្រប់ពេលវេលានៅប្រទេសវៀតណាមដោយសារតែមានការចូលរួមបាទពីប្រជាជនច្រើនណាការបង្រួមវៀតណាមខាងជើងនិងវៀតណាមខាងត្បូងតកតងទៅនឹងអត្ថបទព័ត៌មានក៏មានតែប៉ុណ្្នឹងដែរប្រិមិត្តជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលាបាទ